បាទសូមជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តអស់គ្នាបាទតែងតែនិយមតាមដាននូវព័ត៌មានថ្មីថ្មីនិងចម្រិតដឹងផ្សេងៗតាមរយៈបណ្ដាសង្គម YouTube ថ្ងៃនេះផងដែរខ្ញុំបាទនឹងអនុញ្ញាតធ្វើការលើកយកអត្ថបទព័ត៌មានថ្មីមួយមកអានចែកជូនពុកម៉ែបងប្អូនប្រិយមិត្តអស់គ្នាបានស្ដាប់និងទស្សនាផងដែរដែលព័ត៌មាននេះមានចំណងជើងថាឈប់បារម្ភទៅសម្ដេចតេជោហ៊ុនសែនធានារកការងារជូនបើកម្មករណែបាត់បង់ការងារបាទសូមតាមដានជាមួយខ្ញុំបាទដូចតទៅនេះសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនប្រកាសរដ្ឋភិបាលសំដៅរដ្ឋាភិបាលធានាជួយរកការងារជូនកម្មករកម្មការិនីណែបាត់បង់ការងារធ្វើក្នុងកលតិស័កដែលកម្ពុជាកំពុងរងផលប៉ះពាល់ខ្លះៗពីវីរុសនៃការរីកដាលCOVID-19 និងការបាត់បង់ផ្នែកខ្លះនៃប្រព័ន្ធអនុគ្រោះពន្ធនេះពិធីថ្លែងសារជូនជនរួមជាតិអំពីស្ថានភាពចុងក្រោយចេញពីវិមានសន្តិភាពនាថ្ងៃទី24ខែកុម្ភៈឆ្នាំ2020ប្រមុខរដ្ឋាភិបាលរដ្ឋាភិបាលក៏បានអះអាងថារដ្ឋាភិបាលនឹងធានាជួយថែលំនឹងជីវភាពប្រចាំថ្ងៃជូនកម្មករកម្មការិនីនិងលំនឹងអាជីវកម្មនានាប្រមុខរដ្ឋាភិបាលបញ្ជាក់ថាវីរុស COVID-19 និងការបាត់បង់ផ្នែកខ្លះនៃប្រព័ន្ធអនុគ្រោះពន្ធមិនប៉ះពាល់ខ្លាំងដល់សេដ្ឋកិច្ចកម្ពុជាឡើយទន្ទឹមនឹងនេះប្រមុខរដ្ឋាភិបាលថែមទាំងប្រកាសថារដ្ឋាភិបាលនឹងជួយជ្រោមជ្រែងរោងចក្រណាដែលរងផលប៉ះពាល់ខ្លាំងជាងគេដើម្បីឲ្យរោងចក្រទាំងអស់នោះអាចដំណើរការប្រតិបត្តិការរបស់ខ្លួនបន្តទៀតសហគមន៍រោងចក្រកាត់ដេរនៅកម្ពុជាប្រកាសថានឹងមានរោងចក្រមួយចំនួននឹងត្រូវបិទទ្វារមួយរយៈហើយកម្មករកម្មការិនីមិនតិចជាង 10,000 នាក់នោះទេដែលគេវាតម្លៃថានឹងត្រូវព្យួរការងារការបិទទ្វាររោងចក្រដោយសារតែរោងចក្រទាំងនោះអស់វត្ថុធាតុដើមដែលនាំមកពីប្រទេសចិនក្នុងពេលដែលចិនកំពុងវាប្រហារវីរុស COVID-19 បាទពុកម៉ែបងប្អូនប្រិយមិត្តអស់គ្នាប្រកាសទីបានជ្រាបរួចមកហើយតកតងជាមួយនឹងបាទជំងឺទីដាលដាលនៃបាទកូវីដដែលធ្វើឲ្យមានការប៉ះពាល់ដល់បណ្ដាប្រទេសជុំវិញពិភពលោកផងដែរបាទពេលនេះសម្ដេចហ៊ុនសែនបាទនឹងធានារកការងារជូនបាទកម្មករកម្មការិនីណាដែរបាទបាត់បង់ការងារធ្វើនោះបាទជាចុងបញ្ចប់នៃព័ត៌មាននេះក៏សូមធ្វើការអរគុណចំពោះពួកបងប្អូនប្រិយមិត្តអស់គ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃក្នុងការតាមដានជាមួយនឹងព័ត៌មាន Channel របស់ខ្ញុំបាទសូមជួយ Share ម្នាក់មួយ Subscribe ឬពាជ្ញានឹងរកដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗប្រចាំថ្ងៃផងដែរសូមអរគុណសូមជម្រាបលា